ខ្ញុំតែបងឃើញមុខខ្ញុំអញ្ចឹងបងមិនសប្បាយចិត្តទេអាម្នាក់វាកំពុងតែធ្វើជាគូបច្ចេកទេសរបស់ខ្ញុំហើយតើយើងចង់ប្រវាយប្រកួតខាងទឹកទោះបីយ៉ាងណាក៏ផ្ទៃក្នុងក្រុមហ៊ុននេះបានលើកលោកប៉ារបស់យើងធ្វើជាអគ្គនាយកទៅហើយមិនដែរអញ្ចឹងឯងសាររបស់យើងបាត់ទៅហើយពេលពិសេសនេះយ៉ាងម៉េចទៅហើយពួកគេណាស់ចំណេះនេះកម្រងច្បាស់ណាស់ខ្ញុំរស់ស្អីស្អីគាត់តែបង្កាត់ខ្លួនមិនហ្នឹងក៏មិនចេះដែរធ្វើជាមនុស្សកូនត្រូវតែមានគំនិតសុខទិដ្ឋិនិយមខ្លះផងយើងគ្មានថ្ងៃមានប្អូនដូចជាឯងនោះទេយើងចូលចិត្តនៅស្លាញ់បងចិត្តទៅបាត់អ្វីដែលសំខាន់បំផុតនោះដល់ចង់រស់នៅឃើញកូនប្រុសរបស់ខ្លួនរៀបការជាមួយនឹងនារីម្នាក់ថ្ងៃស្អីលោកប៉ាត្រូវឡើងសវនាកាតុលាការសូមប្រកាសបន្តការកាត់ក្តីរឿងនេះតទៅទៀតខ្ញុំមិនចង់និយាយពីស្នេហាមួយនេះទៀតទេប៉ាគិតថាការដែលប៉ាផ្ដល់លុយគឺថានេះគឺជាសុភមង្គលរបស់កូនកូនចង់បានបែបណានឹងប៉ារឿងសាកលវិទ្យាល័យកំណើតស្នេហ៍ខ្សែជួនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង 20:10 នាទីដល់ម៉ោង 21:20 នាទីនៅលើកញ្ចក់ទូរទស្សន៍ CTN